លែងតាំងខ្ញុំភ្លាមណាបើអញ្ចឹងប្រយ័ត្នខ្ញុំស្រេចចាស់អត់បែបសត្វហេរ៉ូផងម្ដងនេះវាមកជួយមេត្តាតនយើងនឹងធ្វើឲ្យឯងឈឺចាប់ក្រំទ្រូងស្លាប់មិនខាននេះវើយអាកំរក់ធ្វើម៉េចសងសាចាស់ក៏នៅសំខាន់ជាមនុស្សដែលធំជាមិត្តដូចខ្ញុំឬក៏ខឹងខឹងតែខ្ញុំទៅមិនខានពេលវេលាជាមួយវាមែនបងពុំគិតថាខ្ញុំជាមនុស្សអញ្ចឹងតើដែរពុំមកជួយខ្ញុំធ្វើអីខ្ញុំបានសុំមកជួយហីសុំទោសដែលទៅជួយមិនតើទាំងដែលធ្លាប់សន្យាមកគ្នាឈប់ទៅវល់មកគ្នាទេហើយខ្ញុំសុំទោសតែគួនប្រជិនរីរៀងអ្នកចូលចិត្តប្រើបានត្រឹមសិតត្រឹមមិត្តភ័ក្ដិស្និទ្ធស្នាលខ្សែរឿងជីវិតរឿង Mr. Take Care ភាគទី5មានផ្សាយជូនទស្សនារៀងរាល់ថ្ងៃប្រហោះសុខវេលាម៉ោង9យប់លើកញ្ចក់ទូរទស្សន៍បាយ័ននិង Facebook YouTube Sastra Film